យខ្ញុំមិនបានយកប្រាក់កាសយកទៅធ្វើអីទេយកលុយទៅធ្វើអីទេព្រោះជីវិតអ្នកណាក៏តែងតែស្លាប់ដែរមិនអាចរស់រហូតបានទេហើយស្លាប់ទៅក៏មិនយកទៅរួចដែរយកអីទៅអត់បានទេអញ្ចឹងចង់បានតែម្យ៉ាងគឺមុននឹងសឹកបានជួយមនុស្សឲ្យរស់ជីវិតបានច្រើនជួយសង្គមឲ្យបានច្រើនបុរសវ័យ74ឆ្នាំម្នាក់បានប្រកាសថាខ្លួនគឺជាគ្រូពេទ្យដែលក្រីក្រជាងគេនៅលើពិភពលោកយុនេះខណៈដែលលោកបានបញ្ជាក់ថាគោលបំណងចុងក្រោយរបស់លោកគឺជួយជីវិតមនុស្សឲ្យបានច្រើនជួយសង្គមឲ្យបានច្រើនជាគ្រូពេទ្យដែលមានក្រមសីលធម៌យើងត្រូវតែប្រឹងប្រែងជួយពួកគាត់ទោះបីពួកគាត់នឹងខ្វះខាតប្រាក់ដាសខ្វះក្បោយព្រោះយើងមិនលទ្ធភាពជួយអាចជួយគាត់បានក៏ជួយទៅជាគៀងយើងតែជាហ្នឹងក៏ចោលអត់ប្រយោជន៍នេះគឺគោលមងរបស់ខ្ញុំថ្មីៗនេះនៅក្នុងបណ្ដាញសង្គម Facebook មានការ share និងចែករំលែកតគ្នាបន្ទាប់ពីបុរសម្នាក់បានប្រកាសខ្លួនថាខ្លួនគឺជាគ្រូពេទ្យដែលក្រីក្រជាងគេបំផុតនៅលើពិភពលោកហើយតាមរយៈពាក្យពេចន៍ដែលលោកបានរៀបរាប់នៅលើបណ្ដាញសង្គម Facebook នេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនមានការកោតសរសើរអំពីទឹកចិត្តរបស់លោកដែលបានលះបង់និងជួយសង្គ្រោះជីវិតមនុស្សហើយក្រោយពីល្បីខ្ទោខ្ទារតាមបណ្ដាញសង្គម Facebook ក្រុមការងារអង្គភាសាព័ត៌មាន NP News ក៏បានតាក់ទងទៅកាន់លោកគ្រូពេទ្យម្នាក់នេះផ្ទាល់ដែលបច្ចុប្បន្នលោកមានទីលំនៅស្ថិតនៅឃុំជ្រេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងក្នុងវ័យ74ឆ្នាំលោកវេជ្ជបណ្ឌិតសង្គមយ៉ាងបានថ្លែងប្រាប់អង្គភាពសារព័ត៌មាន NP News ថាជាការពិតលោកបានប្រកាសថាលោកគឺជាគ្រូពេទ្យម្នាក់ដែលក្រីក្រជាងគេបំផុតនៅលើលោកមែនប្រហែលជាមិនជឿអំពីមូលហេតុដែលលោកបានប្រកាសនេះទេក៏ប៉ុន្តែលោកចង់បញ្ជាក់ថាកន្លងមកលោកមានការយល់យោគដល់អ្នកជំងឺដែលពួកគាត់មានជីវភាពក្រីក្រខ្លាំងពេកលោកបានធ្វើការព្យាបាលដោយមិនយកកម្រៃនោះទេគោលបំណងសំខាន់ចុងក្រោយជីវិតរបស់លោកគឺលោកចង់ជួយជីវិតមនុស្សឲ្យបានច្រើនជួយសង្គមជាតិឲ្យបានច្រើនបាទជាបន្តទៅទៀតនេះសូមប្រិមិត្តតាមដានទស្សនកិច្ចសន្តានីតាមរយៈទូរស័ព្ទរវាងក្រុមការងារអង្គភាពសារព័ត៌មាន NP News និងលោកវេជ្ជបណ្ឌិតសង្គមកម្យ៉ានដែលមានខ្លឹមសារដូចតទៅមុនខ្ញុំរៀនវិទ្យាពេទ្យនេះខ្ញុំរៀននៅ Eco Superior ដែលរាជអេនទីវិញបាទនៅរៀនយន្តហោះពូចំតុងណាបាទមានសាលាមួយគេបើកបង្រៀនnavigation aérien និង meteorologie ខ្ញុំរៀនបាន3ឆ្នាំខ្ញុំមានដឹងទេនេះទី1បាទតែមានតម្លៃស្មើនឹងបាក់ដុកបាទឆ្នាំណាដែរលោកគ្រូអាហ្នឹងតាំងឆ្នាំមុនសម័យលន់ណុលអូចង់និយាយថាកំឡុងទសវត្សទី60មែនទេលោកគ្រូលំបាក់លំបាក់ហ្នឹងបាទបាទទសវត្សទី60ហ្នឹងហើយតាមត្រូវបាទបាទលោកគ្រូបាទហើយដល់ក្រោយមកនៅទសវត្សលន់ណុលវិញម្ដងបាទឆ្នាំ70បាទដល់រៀនគឺខ្ញុំត្រូវចេញធ្វើការងារជាគូការងារទៅបរិញ្ញាបត្រខោគូសំតុងនឹងឯងប៉ុន្តែដល់ទៅលន់ណុលគាត់មានសង្គ្រាមធ្វើសង្គ្រាមហ្នឹងគេមិនអោយខ្ញុំចូលធ្វើការព្រៀងទេអោយខ្ញុំពួកខ្ញុំហ្នឹងបម្រើកងទ័ពហ្នឹង18ខែសិនក្នុងរយៈពេលដែលបម្រើកងទ័ព18ខែនេះខ្ញុំមកចូលទៅបម្រើការងារខ្ញុំមានមនងថាខ្ញុំត្រូវតែរៀនបន្តទៅទៀតបើខ្ញុំជប់រៀនសូត្រខាងមុខវិជ្ជាបច្ចេកទេសខាងមេរោគនេះហើយហ្នឹងគឺខ្ញុំត្រូវតែបន្តដោយឲ្យដោយគេឲ្យខ្ញុំវិជ្ជាយោធាបម្រើកងទ័ពនឹង18ខែសិនហ្នឹងបាទបាទលោកគ្រូគឺខ្ញុំបានចូលរៀនជាមេដេសាំងកាលពីដើមមានមេដេសាំងណាបាទបាទមានគ្រូពេទ្យបាទរៀនជាគ្រូពេទ្យគ្រូពេទ្យហ្នឹងគ្រូពេទ្យខាងយោធាហ្នឹងតែម្ដងបាទខ្ញុំរៀនផងរៀនដើរផងតែគេមានប្រាក់តែមានអីជាថ្នាក់អនុសេនីយ៍ត្រីហ្នឹងមានវាវត្តថ្នាក់អនុសេនីយ៍ត្រីណាបាទគេឲ្យជាអូតូម៉ាទិកហ្មងថាអនុសេនីយ៍ត្រីហ្នឹងប្រាក់ខែហ្នឹងហើយអាចតែចង្កំខ្ញុំផងអាចជួយខ្ញុំឲ្យបន្តការសិក្សាជាគ្រូពេទ្យផង
ហើយបន្ទាប់មកខ្ញុំចេញមកអនុវត្តចេញទៅហៅចេញស្តារនោះណានៅទីពេលព្រះមនីវងនោះគឺខ្ញុំបានចេញស្តារនៅខាងមេដេស៊ីននឹងក្រុមហើយហើយផ្នែកមេដេស៊ីននឹងខ្ញុំក៏ចេញពីមេដេស៊ីនមកមកចូលនៅសវិហារីអានម៉ាសុងអេដេសអេដេនសេរូទៅវិញបាទនៅឡានប្រជុំតនហ្នឹងរហូតដល់ខ្សែបែកឆ្នាំ74ហ្នឹងឆ្នាំ1974ហ្នឹងគឺបែកលន់បាទបាទបាទបែកលន់ហ្នឹងបែកលន់ហ្នឹងគឺភាខ្លួនហ្នឹងអត់មិនមែនភាខ្លួនទេគេបញ្ជូនចេញមកអ្នកនៅភ្នំពេញក្រុមហ្នឹងគេបញ្ជូនចេញទៅទាំងអស់បាទបាទរត់ណោតគេហ្នឹងគេបញ្ជូនយើងចេញខ្មែរក្រហមហ្នឹងបាទខ្ញុំក៏បានទៅរស់នៅខេត្តបាត់ដំបងគេបញ្ជូនទៅខេត្តបាត់ដំបងហើយខេត្តបាត់ដំបងហ្នឹងនឹងជាកន្លែងផលរបស់ខ្ញុំហើយតែខ្ញុំលោកអឺរៈប្រវត្តិរបស់ខ្ញុំបានរហូតដល់សព្វថ្ងៃហ្នឹងក៏មិនខ្ញុំស្លាប់ជាមួយគេមួយឯងអស់បានទៅហើយបាទខ្ញុំធ្លាប់បានទៅជួយជនភៀសខ្លួនខ្មែរតាមបណ្ដោយព្រំដែនខ្មែរថៃពោះខ្ញុំចង់ឲ្យមានបទពិសោធន៍ជាមួយនឹងគ្រូពេទ្យបរទេសបាទបាទកាក់ក្បត់អមអន្តរជាតិនោះណាបាទបាទតែគេមកជនជាតិខ្លួនខ្មែរតាមជីដែនហ្នឹងខ្ញុំមានបំណងចង់សិក្សាស្វែងយល់ពីបច្ចេកទេសផ្សេងផ្សេងនៃគ្រូពេទ្យអន្តរជាតិតែគ្រូជាតិសាស្ត្រចម្រុះជាតិសាស្ត្រមកធ្វើការដែលដឹកនាំដោយលោកសាស្ត្រាចារ្យដែលគេវងតោះវងតោះបាទបាទលោកគ្រូបាទហើយឯងនឹងទីវិទីផកគាត់ហ្នឹងគឺអ្នកត្រីសាស្ត្រាចារ្យដែរឈ្មោះម៉ារីយ៉ានខាងអង្គការសត្វវិទ្យាជាតិបញ្ជូនមកហ្នឹងណាបាទបាទបាទលោកគ្រូបាទខ្ញុំធ្វើការនៅទីពេទ្យអាឡម៉ង់ក្នុងជំរំមួយគឺជំរំរដ្ឋសែនហើយខ្ញុំក៏បានជួយសង្គ្រោះអាយុជីវិតប្រជាជននៅក្នុងជំរំនឹងច្រើនណាស់បាទបាទលោកគ្រូណាក្នុងការជួយមើលជំងឺប្រជាជនហើយក៏មានតួនាទីជាអ្នកបកប្រែពីភាសាខ្មែរទៅជាភាសាបរទេសរបស់ប្រជាជនផងបកឡើងគាត់អត់ចេះភាសាខ្មែរទេអញ្ចឹងយើងត្រូវជួយបកប្រែឲ្យគាត់ហើយប្រជារាស្ត្រខ្មែរគឺគាត់និយាយពីសារខ្មែរពីអាការៈគឺទៅខកគាត់ប្រាប់គ្រូពេទ្យហ្នឹងខ្ញុំក៏បកប្រែជាភាសាបារាំងឲ្យដុកទ័របារាំងហ្នឹងក៏បានយល់បាទអរគុណលោកគ្រូលោកគ្រូកាត់លោកគ្រូបន្តិចយោងតាមបទពិសោធន៍ច្រើនលោកគ្រូគឺថាមានបទពិសោធន៍ច្រើនមែនតើក៏ប៉ុន្តែអ្វីដែលប្រិមិត្តគាត់ចង់ដឹងច្បាស់នេះលោកគ្រូបានសរសេរបង្ហោះថាលោកគ្រូគឺជាគ្រូពេទ្យដែលក្រីក្រជាងគេនៅលើលោកហើយសពថ្ងៃនេះទៀតសោតលោកគ្រូបានព្យាបាលអ្នកជំងឺមានអ្នកជំងឺមហារីកទៀតដោយមិនគិតសេវាផ្សេងផ្សេងជាដើមលោកគ្រូអាចបញ្ជាក់ជូនពីចំណុចហ្នឹងបានទេលោកគ្រូបានអាត្រង់ចំណុចនេះគឺខ្ញុំគិតថាជាជនមនុស្សទូទៅនិយាយថាមនុស្សពិភពលោកហ្នឹងតែងតែចង់រស់ជីវិតឈឺហើយមិនចង់ស្លាប់ទេហើយដូចនេះដើម្បីជួយសង្គ្រោះអាយុជីវិតមនុស្សតែជាគ្រូពេទ្យដែលមានក្រមសីលធម៌យើងត្រូវតែប្រឹងប្រែងជួយពួកគាត់ទោះបីពួកគាត់នឹងខ្វះខាតប្រាក់ប្រាសខ្វះក៏ដោយព្រោះយើងមានលទ្ធភាពទៅជួយអាចជួយគាត់បានក៏ជួយទៅជាជាងយើងទៅតែជានឹងក៏ចោលអត់ប្រយោជន៍នេះជាគោលមងរបស់ខ្ញុំគឺខ្ញុំទៅធ្វើតាមអ្វីដែលជាក្រមសីលធម៌របស់គ្រូពេទ្យបែបនោះលោកគ្រូរាល់ថ្ងៃហ្នឹងការព្យាបាលរបស់លោកគ្រូទៀតសោតមានសម្ភារៈឬក៏ថ្នាំសង្កូវថ្នាំពេទ្យដូចដើមហ្នឹងតើលោកគ្រូយកទុនថវិកាខ្លួនឯងទៅទិញឬក៏បានមកពីការឧបត្ថម្ភពីគេដែរឬក៏យ៉ាងម៉េចដែរលោកគ្រូបាទអត់មានអ្នកណាជួយឧបត្ថម្ភខ្ញុំទេក្មួយបាទបាទគឺថវិកាខ្លួនឯងផ្ទាល់តែម្ដងបានមកពីការលក់ថ្នាំសន្សំពីពីជនហ្នឹងបន្តិចបន្តួចខាងលក់ឆ្នាំប្រចាំទីហ្នឹងគឺគាត់មកទីទីទួលអីវ៉ាន់ហ្នឹងគាត់ខ្ញុំផ្សំឆ្នាំឲ្យគាត់ថ្ងៃទីថ្ងៃឬក៏
នឹងហើយតែទួចនឹងឯងបានប្រាក់កម្លៃនេះឯងយកទៅជួយអ្នកដែលទាំងធនធានដល់ថ្នាក់ស្លាប់នោះបានលោកគ្រូរងថ្ងៃហ្នឹងលោកគ្រូមានអាយុប្រហែលហើយហើយស្ថានភាពគ្រួសារគឺយ៉ាងម៉េចដែរមានប្រពន្ធមានកូននៅជុំគ្នាទៀតឬក៏យ៉ាងម៉េចដែរលោកគ្រូបាទខ្ញុំអាយុមកដល់សប្តាហ៍នេះ74ឆ្នាំហើយប្រពន្ធខ្ញុំមានប្រពន្ធក្រៅគឺប្រពន្ធក្រៅគឺប្រពន្ធមុនខ្ញុំនេះគឺនៅក្រុងបែននៅក្នុងខេត្តនេះមិនទៀងមិនជិញនោះបាទបាទលោកគ្រូបាទជាប់ក្នុងខ្មែរថៃហ៎ព្រោះមានកូនកូនហ្នឹងជាអ្នកចំនួនរស់ទីទីធូរទីមកទេកូនកូនទាំងអស់គេសិតតែធូរទីទេគេមានឡានមានអីគេគ្រប់គ្រាន់តែខ្ញុំទេដែលក្រជាងកូនទៅទៀតបាទលោកគ្រូពាក់ព័ន្ធជាមួយនឹងអាញាធរដែនដីវិញគាត់បានដឹងទេថាតើលោកគ្រូថ្ងៃដែលរស់នៅក្នុងភូមិឃុំនៅខាងខេត្តកំពង់ឆ្នាំងនៅខាងជ្រេះមែនទេលោកគ្រូបាទខាងគុំជ្រេះនឹងហើយគាត់បានដឹងទេពីសុខទុក្ខព្រោះថាលោកគ្រូគឺជាអ្នកមានបទពិសោធន៍តែគាត់ធ្លាប់បានចុះទៅលើកទឹកចិត្តទេឬក៏យ៉ាងមិនដែរលោកគ្រូបាទកន្លងទៅគាត់ធ្លាប់បានដឹងទេឬក៏មិនដែរលោកមីឃុំប្រាក់វនគាត់ដឹងច្បាស់ណាស់រហូតដល់គាត់មានជំងឺរត់មកឲ្យខ្ញុំព្យាបាលដែរលោកគ្រូអញ្ចឹងត្រឡប់មកវិញខ្ញុំខលទៅជំរាបសួរក៏ដូចជាសួរនាំពីសោបដាលោកគ្រូនេះដោយសារតែឃើញមានខាងប្រិមិត្តក៏ដូចជាអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនហ្នឹងមានការ share ចែករំលែកតគ្នាពិសេសកោតសរសើរទៅដល់ទឹកចិត្តលោកគ្រូណាដែលបានលះបង់ពេលវេលាឲ្យប្រាក់កាក់ព្យាបាលអ្នកជំងឺរបស់យើងអីជាដើមនៅតាមមូលដ្ឋានហ្នឹងអញ្ចឹងលោកគ្រូជាចុងក្រោយនេះតើលោកគ្រូមានពាក្យពេចន៍អីដើម្បីអាចនិយាយថាបើសិនជាមានអ្នកសប្បុរសធម៌ក៏ចង់ជួយលោកគ្រូឲ្យធ្វើកន្លែងឲ្យធំជាងនឹងហើយយ៉ាងម៉េចយ៉ាងម៉េចលោកគ្រូមានអីពាក្យពេចន៍អីនិយាយទៅកាន់ប្រិយមិត្តបាទប្រកាសជាខ្វះខាតដែរដោយខ្ញុំបានជម្រាបបោះតាម Facebook អញ្ចឹងក៏ប៉ុន្តែខ្ញុំនៅតែប្រឹងប្រែងតស៊ូជួយដោយខ្លួនឯងបើមានសម្បារសជនគេជួយអាហ្នឹងខ្ញុំចេះតាពង្រីកក៏ពង្រីកដើម្បីក្នុងជួយចង្គោះជាអាយុជីវិតប្រជាជនខ្មែរយើងតទៅទៀតចិត្តចេះថ្លាចង់ជួយសតថ្ងៃនេះខ្ញុំចិញ្ចឹមក្មេងកំព្រា3នាក់ទៀតហើយគ្មានឪពុកម្ដាយចិញ្ចឹមខ្ញុំចិញ្ចឹមក្មេងកំព្រាតែខ្ញុំចង់ចិញ្ចឹមក្មេងកំព្រានោះឲ្យបានច្រើនពួកក្មេងកំព្រាដោយភ័យបាត់តែគ្នាកំព្រាឪពុកម្ដាយមែនក៏មិនកែគ្នាត្រូវការចំណេះដឹងត្រូវការរៀនតូតត្រូវការរស់រៀនមានជីវិតគឺថាត្រូវតាជួយក្មេងឲ្យឲ្យជាពលរដ្ឋដែលមានសមត្ថភាពព្រោះកូនអ្នកក្រក៏មានសិទ្ធិក្នុងការរៀនសូត្រចេះដឹងយកចំណេះវិជ្ជាបានដែរមិនមែនតែចាំបាច់តែកូនអ្នកមានទេតែដែលមានទៅបានពុំខ្ពស់អញ្ចឹងខ្ញុំមិនងចង់ចាំក្មេងកំព្រានេះឲ្យបានច្រើនអ្នកទៀតក៏ប៉ុន្តែខ្ញុំទៅមិនរួចអញ្ចឹងបើបងប្អូនសប្បុរសជនដែលមានចិត្តចង់ជួយខ្ញុំហ្នឹងចិត្តជាឫសល្អឲ្យបានជួយសង្គមទាំងអស់គ្នាតែខ្ញុំក៏មិនមែនតែហើយខ្ញុំមិនដឹងយកប្រាក់កាសយកទៅធ្វើអីទេយកលុយទៅធ្វើអីទេព្រោះឲ្យជីវិតអ្នកណាក៏តែងតែស្លាប់ដែរមិនអាចរស់រហូតបានទេអីឆ្លាប់ទៅទៅមិនយកឲ្យទៅរួចដែរយកអីទៅអត់បានទេអញ្ចឹងចង់បានតែម្យ៉ាងគឺមុននឹងសឹកបានជួយមនុស្សឲ្យរស់ជីវិតបានច្រើនជួយសង្គមឲ្យបានច្រើនតែប៉ុណ្្នឹងឯងបានខ្ញុំបាទបញ្ញាហើយក្រុមការងារអង្គភាពសាព័ត៌មាន NPU អរគុណលោកគ្រូមែនតើដែលបានផ្ដល់ពេលវេលាហើយបើទោះបីជាអត់បានចុះទៅជួបលោកគ្រូផ្ទាល់ប៉ុន្តែឃើញលេខទូរស័ព្ទលោកគ្រូនឹង call ជំរាបសួរសាវតាក៏ដូចជាគោបំណងរបស់លោកគ្រូហើយសង្ឃឹមជឿជាក់ថាគោដៅលោកគ្រូនឹងទទួលបានជោគជ័យហើយប្រិយមិត្តអ្នកលេងបណ្ដាញសង្គម Facebook រួមទាំងប្រជាពលរដ្ឋខ្មែរនឹងចូលរួមគាំទ្រលោកគ្រូទាំងអស់គ្នាលោកគ្រូបាទបាទខ្ញុំបាទមានតែប៉ុណ្្នឹងទេអរគុណលោកគ្រូដែលផ្ដល់ពេលវេលាឲ្យក្រុមការងារ NP យើងបានសម្ភាសតាមរយៈទូរស័ព្ទលោកគ្រូបាទបាទអរគុណច្រើនលោកគ្រូជំរាបលាបាទបាទអរគុណលោកគ្រូបាទបាទបាទអរគុណអរគុណបងអរគុណបាទបាទឧបត្ថម្ភធំដល់Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក
Delicious Chicken រសជាតិដើមពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្ត Palm Cafe មានទីតាំងនៅមុខមន្ទីរពេទ្យកាឡម៉ែតក្រុមហ៊ុនដឹកជញ្ជូន Price Star Logistics ផ្តល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាកយប្រកបដោយវិជ្ជាជីវៈខ្ពស់ព្រមទាំងទំនុកចិត្តនាំមកគេនៅកម្ពុជាដោយ NPU